ប្រាប់ប្តីតែមិនមែនមានពុតត្បុតទេគឺលក្ខណៈថាស្មោះត្រង់បាទស្មោះត្រង់ឲ្យជួយប្តីឲ្យដឹងថាម្ដាយអញ្ចេះម្ដាយអញ្ចោះដើម្បីអីការពិតនឹងគោលបំណងរបស់គាត់គឺចង់លក្ខណៈថាចង់មិនអីនិយាយអីនេះតើតើអីនិយាយអីនេះតើតើបងស្ដាប់ពងស្ដាប់បងហើយតាពួកគាត់ពងលើហ្នឹងតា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 បងក៏សួរចរិតតួប្រុសមិនជាតួស្រីហ្នឹងពុនឡើយតាពុនសាធកម្មចាសាធកម្មចាសតួផងក្នុងនោះគាត់ទៅថាឆ្លងទៅពុនផងឆ្លងដែរផងបាទដល់មិនអញតើតាទឹកចិត្តហ្នឹងក្នុងរឿងហ្នឹងយើងឆ្លងទៅពុនរបៀបម៉េចឆ្លងដែររបៀបម៉េចពួកកញ្ញាសាក់គ្រប់ពងជាតិណាចាំម្ដងរឿងនេះទៀតតារបៀបម៉េចវិញអបងនេះឆ្លងមិនហៅបងហូតស្លាញ់មិនហៅបងរហូតហ្នឹងហើយអូយនៅក្រៅគឺខ្ញុំហៅតែគាត់បងទេតែនៅក្នុងសាច់រឿងគឺអូនតែហ្នឹងអូនក្រៅអូនក្នុងបងក្រៅអូនក្រៅអូនក្រៅតើមានឈុតដល់ថ្នាក់យើងថាប៉ះខើប៉ះអីទេឬក៏យ៉ាងម៉េចដែរព្រោះតែក៏ចង់បានលក្ខណៈអង្គឲ្យឈឺបែបនេះឲ្យថាពីលើអញ្ចេះអញ្ចេះខ្ញុំតទៅតមកដែរចាអត់បាត់មួយម៉ាត់ទេបងថ្លៃថាឲ្យក៏តមកអញ្ចឹងទៅដល់ពេលយប់ឡើងប្រាប់ប្តីថាម្ដាយនេះនិយាយចេះចេះមួយអូនចេះយប់ឡើងប្រាប់ប្តីត្រង់តាមហ្នឹងទៅចាតែគាត់នៅរៀងក្មេងគាត់ជាចិត្តជុលចាតែរៀលបងលក្ខណៈនេះតែលក្ខណៈរៀលទៅហ្មងតាមអត់នៅមើលម៉ាក់ហ្នឹងទេឲ្យម៉ាក់ហ្នឹងធ្វើអីទៅទៅចាចាំមកកន្លែងហ្នឹងក៏ទៅគាត់តាមប្រពន្ធដែរហ្នឹងគាត់ងប់ងល់នឹងប្រពន្ធដែរតែតាមវិញងប់ងល់មានតែនៅលើ App Sastra Film តែមួយគត់មាន App Sastra Film ដូចមានរោងភាពយន្តនៅក្នុងដៃ